ទេជាហើយគូ 100%តែម្ដង។ ចា ឈ្មោះមេតអាយុ57គូបច្ចុប្បន្នខ្ញុំនៅភូមិអូហ្នឹងគូខ្ញុំឈឺទឹកនោមផ្អែមផង លើសឈាមផងកាពះពោះវៀនផងហើយហើមចុងដៃចុងជើងឆ្ពឹកណាគ្រូឈឺពើតាមកលាក់កលាក់ហ្នឹងណាគ្រូមកហើយយើងក្តាប់អត់កើតទេដល់ពេលខ្ញុំហូបវីហូបហ្នឹងទៅក្តាប់បានអស់មកប្រអប់បានតិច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 ចាដល់ពេលហើយដូចរៀងស្រាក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 ខ្ញុំក៏ទិញទៀតទៅតទៀតទៅបានក្តាប់កើតទៅជាតិឆ្កខ្ញុំអឺបើវាឡើងខ្លាំងទាំងទៅ300ណាទៅ170អីចឹងទៅណាហើយបើចុះចុះនៅ60គ្រូចង់ងាប់ណាខ្ញុំណាក្តៅគ្រូក្តៅហើយចាក់ញោចញោចចុងដៃចុងជើងយើងនឹងទាំងអស់នឹងបដ ாய் ចាវាធ្វើទុកតែជើងហើយដៃហ្នឹងចាំត្រឹមហ្នឹងត្រឹមជង្គង់ឈើយូរហើយគ្រូអើយចុះខ្ញុំកើតទឹកនោមផ្អែមនឹង20ឆ្នាំហើយគ្រូឯងមកខ្ញុំកើតយូរហើយគេកើតក្រោយខ្ញុំងាប់អស់ហើយហ្នឹងអឺប្តីខ្ញុំគាត់មើលតាមទូរស័ព្ទទឹកចិត្តចុះបើគេជាយើងតាម មើលទៅឃើញគេជាតាមគេទៅគ្រូមកប្រទេសដឹងខ្លួនដឹងខ្លួនថាធូរចាចុះបដៃខ្ញុំរឹងចាគ្រូតាមតាមនឹងអីខ្ញុំអត់កើតទេណាក្តាប់អត់កើតទេណាដល់ឡូវខ្ញុំក្តាប់កើតបានផង ចាធូរស្រាលដៃជើងនឹងអត់មានឆ្ពឹកមានជប៉ុនអីទៀតទេទេជាហើយគ្រូ 100%តែម្ដង។ ចាខានប្រើតាំងចូលឆ្នាំមកគ្រូយូរហើយណាចាដែលអ្នកឈឺដូចខ្ញុំហ្នឹងទិញវីហូបហូបទៅជាហើយ។ ផលិតផលបំពន់សុខភាព V Hope ជួយដោះស្រាយបញ្ហាសន្លាក់សរសៃនិងអាស៊ីតយ៉ាងមានប្រសិទ្ធភាព V Herb ជួយដោះស្រាយបញ្ហាលើសសម្ពាធឈាមលើសជាតិស្ករការពារជំងឺទឹកនោមផ្អែមនិងបញ្ហាតម្រង់នោម។